គណៈបកប្រជាជនកម្ពុជាកណៈកម្មាធិការកណ្ដាលគោរពជូនអីដាមស៊ីជីនភីងអគ្គលេខាធិការនៃគណៈកម្មាធិការមជ្ឈមបកកុមារីចិនបេកាំងអីដាមតាងនាមគណៈកម្មាធិការកណ្ដាលគណៈបកប្រជាជនកម្ពុជានឹងក្នុងនាមខ្ញុំផ្ទាល់ខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅជាទីបំផុតជូនចຸນចម្ពោះអីដាមដែលបានផ្ញើសារលិខិតអបអសាទរ ជូនចំពោះរូបខ្ញុំនាងកណេកាមាធិកាកណ្ដាលកណបកប្រជាធិជនកម្ពុជាក្នុងឱកាសដែលកណបកប្រជាធិជនកម្ពុជាទទួលបានជ័យជំនះក្នុងការបោះឆ្នោតជ្រើសតាំងតំណាងរាជនីតិកាលទី5ដែលបានប្រព្រឹត្តទៅកាលពីថ្ងៃទី28ខែកក្កដាឆ្នាំ2013កន្លងទៅថ្មីថ្មីនេះខ្ញុំសូមថ្លែងអំណរគុណផងដែរជូនចំពោះឯកឧត្តមនិងប៉កកូមុនីចិន បានបានសម្ដែងនៅអមតសាទរនឹងវាយតម្លៃខ្ពស់ចំពោះសមិទ្ធផលទាំងឡាយដែលប្រជាជនកម្ពុជាសម្រេចបានក្រោមការដឹកនាំរបស់កណបកប្រជាជនកម្ពុជាដំណាក់ដំណងជីវិតភាពសាមគ្គីភាពជាប្រពៃណីនិងកិច្ចសហប្រតិបត្តិការរវាងកណបករដ្ឋាភិបាលនិងប្រជាជននៃប្រទេសយើងទាំងពីរ បានឈានដល់ដំណាក់កាលថ្មីនៃតំណែងតំណងដៃគូសហប្រតិបត្តិការជាយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយគណៈបកប្រជាជនកម្ពុជាតែងចាត់ទុកប្រតិទិនជាមិត្តល្អបងប្អូនល្អអ្នកជិតខាងល្អនិងជាដៃគូល្អឆ្លៀតក្នុងឱកាសនេះតាងនាមកណៈកម្មាធិការកណ្ដាលគណៈបកប្រជាជនកម្ពុជានឹងក្នុងនាមខ្ញុំផ្ទាល់ខ្ញុំសូមប្រសិទ្ធពរបវរមហាប្រសើរ ជូនចំពោះឯកឧត្តមលឹងប្រជាជនចិនជាបងប្អូនសូមទទួលបានជោគជ័យថ្មីថ្មីថែមទៀតក្នុងការកសាងនិងអភិវឌ្ឍប្រទេសជាតិឈ្មោះទៅតាមភាពសម្បូររុងរឿងសូមឲ្យចំណងមិត្តភាពសាមគ្គីភាពជាប្រពៃណីនិងកិច្ចសហប្រតិបត្តិការលើគ្រប់វិស័យរវាងគណៈបករដ្ឋាភិបាលនិងប្រជាជននៃប្រទេសយើងទាំងពីរកាន់តែត្រូវបានពង្រឹងនិងពង្រីកជាលំដាប់ រាជធានីភ្នំពេញថ្ងៃទី5ខែសីហាឆ្នាំ2013ប្រធានគណៈបកប្រជាជនកម្ពុជាហត្ថលេខានន្ត្រាជាស៊ីម